សិនមកស្ការថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធមួយលើដោយព្រះធម៌និងព្រះអរិយសង្ឃដោយសេចក្តីគ្រប់ជ្រះថ្លាសូមនមស្ការថ្វាយបង្គំចំពោះព្រះធរៈគ្រប់អង្គទាំងអស់ដែលមានព្រះវត្តមានគង់នៅក្នុងព្រះរាជាណាចក្រកម្ពុជាទាំងមូលផងដែរសូមនមស្ការថ្វាយបង្គំចំពោះព្រះមង្គលធម្មកិច្ចជាព្រះរាជាគណៈនិងជាគ្រូចតិកាដែលសេចក្តីគ្រប់ជ្រះថ្លាសូមនមស្ការថ្វាយបង្គំចំពោះព្រះគ្រូសូត្រស្ដាំនិងព្រះធរៈគ្រប់អង្គទាំងអស់ដែលគង់នៅក្នុងវត្តទាំងមូលផងដែរមិនលើសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាដែលកំពុងតាមដានស្ដាប់សិក្សារៀនសូត្រនៅក្នុងមេរៀនព្រះធម៌ព្រះអភិធម្មបាទក្នុងណែបរិច្ឆេទទី1បាទនៅក្នុងមេរៀនបរិច្ឆេទទី1នេះយើងសិក្សាមកដល់មហាកិរិយាបាទញាតិញោមមហាកិរិយាហ្នឹងហើយនៅក្នុងមហាកិរិយាចិត្តនោះក្នុងថ្ងៃម្សិលមិញយើងសិក្សាតើតើរឿងការចែកដោយនៃផ្សេងបាទហ្នឹងហើយមេរៀនយើងចែកចប់ទៅគឺចប់ហើយណាបាទយើងចូលនៅក្នុងមេរៀនថ្មីគឺឈានចិត្តហ្នឹងប៉ុន្តែថ្ងៃនេះយើងនឹងបញ្ចប់បន្តិចសិនបាទហ្នឹងព្រោះម្សិលមិញហ្នឹងគឺតេតងគ្នាជាមួយនឹងការចែកនៅមហាកិរិយាដោយនៃផ្សេងបាទហ្នឹងនៃផ្សេងគឺទី1ចែកដូចជាតិហ្នឹងចែកដូចជាតិហើយទី2ចែកដូចភូមិម្សិលមិញដល់ហ្នឹងណាតេតងឬការចែកដោយភូមិហ្នឹងភូមិហ្នឹងបានន័យថាព្រះអរហន្តលោកអាចកើតបាននៅក្នុងភូមិប្រមាណជា26ភូមិហ្នឹងគឺវាតែបាយភូមិ4ហើយនឹងអសញ្ញស័ន្តិទេបាទដក5ភូមិចេញព្រោះ5ភូមិហ្នឹងអត់មានព្រះអរហន្តទេប៉ុន្តែបុគ្គលដទៃក្រៅពីនោះគឺមានព្រះអរហន្តណាហើយម្សិលមិញហ្នឹងអធិប្បាយតកតងនៅក្នុងទេវតាណាញាតិញោមបាទទេវតាបានន័យថានៅឋានសួគ៌ហ្នឹងក៏មានមហាកិរិយាចិត្តទាំង8ដួងកើតឡើងដែរព្រោះអាស្រ័យថាព្រះអរហន្តលោកអាចកើតនៅក្នុងឋានសួគ៌បានចឹងណាកើតនៅក្នុងឋានសួគ៌បីថាកើតឡើងនៅក្នុងឋានសួគ៌សម្រេចធัวនៅក្នុងឋានសួគ៌ណាហ្នឹងមិនទៅបដិសន្ធិក្នុងឋានសួគ៌ណាពេលតែកើតឡើងមានន័យថាឧទាហរណ៍ទេវតាជាព្រះសោតាខ្លះសកទាខ្លះអីចឹងទៅកើតនៅក្នុងឋានសួគ៌ហ្នឹងហើយតមកលោកចម្រើនវិបស្សនាបន្តទៅដល់ពេលចម្រើនវិបស្សនាបន្តទៅក៏បានសម្រេចជាព្រះអរហន្តអញ្ចឹងពេលហ្នឹងព្រះអរហន្តកើតឡើងនៅក្នុងឋានសួគ៌អញ្ចឹងណាបងញាតិញោមព្រោះបានខ្លាយជាព្រះអរហន្តហើយពេលហ្នឹងអញ្ចឹងមិនថាមានព្រះអរហន្តនៅឋានសួគ៌ហ្នឹងឯងហ្នឹងព្រោះអីព្រោះបុគ្គលហ្នឹងមិនមែនជាសោតាទេមិនមែនជាសកទាទេពេលហ្នឹងបានអប់រំចម្រើនវិបស្សនាបានសម្រេចអនាគាហើយក៏បានឆ្លងរហូតទៅដល់ព្រះអរហន្តទៀតដូច្នេះនៅពេលដែលបានសម្រេចជាព្រះអរហន្តហើយនៅក្នុងសកម្មភាពរបស់ទេវតាទាំងអស់ហ្នឹងណាពេលឃើញក្តីពេលឮក្តីវិថីចិត្តប្រព្រឹត្តទៅចូលដល់ជីវ័នទៅគឺទៅជាកិរិយាឯបាទណាដោយទេវតាឃើញតាមចក្ខុទ្វារវិថីប្រព្រឹត្តទៅដល់ជីវ័នគឺជាមហាកិរិយាហ្នឹងហើយបើសិនជាប្រព្រឹត្តទៅបន្តទៅដល់មនោទ្វារហ្នឹងបន្ទាប់ពីមនោទ្វារឬវចនៈរលត់ទៅជីវ័នកើតឡើងក៏ជាមហាកិរិយានឹងឯងដូច្នេះនៅក្នុងទេវលោកគឺអាចមានព្រះអរហន្តចឹងណាញាតិញោមប៉ុន្តែនៅពេលដែលមានព្រះអរហន្តកើតឡើងហើយនៅក្នុងឋានទេវលោកហ្នឹងព្រះអរហន្តនោះមិនអាចតាំងនៅក្នុងឋានទេវលោកនោះអស់កាលយូរបានទេគឺលោកត្រូវតែ
ប្រេណពៀនបាទប្រេណពៀនអានឹងស្តៀងគ្នាដូចណែព្រះរហន្តនៅក្នុងកំណើតជាមនុស្សដែលបានសម្រេចធัวណាយល់ទេនៅជាកុហកហ្នឹងអានឹងគឺថាត្រូវតែចេញបួសនៅក្នុងថ្ងៃហ្នឹងឬត្រូវបរិនិព្វាននៅក្នុងថ្ងៃហ្នឹងបានន័យថាបានសម្រេចជាព្រះអរហន្តថ្ងៃហ្នឹងគឺត្រូវតែបរិនិព្វាននៅក្នុងថ្ងៃហ្នឹងបើពំនុសោតគឺត្រូវតែចេញបួសអានឹងសម្រាប់នៅក្នុងឋានមនុស្សណាបាទឧទាហរណ៍ថាញាតិញោមជាបាសកបាសិកាហ្នឹងបានវឹកហាត់អប់រំចម្រើនវិបស្សនាទៅបានសម្រេចសោតាសកតិអនាគារហូតដល់បានសម្រេចជាព្រះអរហន្តអញ្ចឹងនៅពេលដែលបានសម្រេចជាព្រះអរហន្តនៅក្នុងថ្ងៃហ្នឹងអញ្ចឹងថ្ងៃហ្នឹងគឺត្រូវតែចេញទៅបួសបើមិនចេញទៅបួសទេគឺត្រូវតែបរិនិព្វាននៅក្នុងថ្ងៃហ្នឹងมันអាចមានជីវិតរស់នៅដល់ថ្ងៃស្អែកឡើយសេចក្តីនេះយ៉ាងណាសម្រាប់ទេវតាទាំងឡាយក៏ដូចគ្នាព្រោះទេវតាដែលជាព្រះបុគ្គលហ្នឹងក៏មានច្រើននៅឋានសួគ៌បាទច្រើនណាស់សម័យកាលព្រះសម្មាសម្ពុទ្ធទេវតាគេមកស្ដាប់ធម៌ហ្នឹងហើយបានសម្រេចធម៌ហ្នឹងច្រើនមែនតែនបាទច្រើនណាស់ហ្នឹងដូច្នេះនៅពេលដែលទេវតានឹងបានសម្រេចធម៌ហើយនៅឋានសួគ៌អញ្ចឹងលោកអាចចម្រើននៅវិបស្សនាបន្តបានអញ្ចឹងអាចមានអង្គខ្លះបានសម្រេចគុណធម៌ជាន់ខ្ពស់ជាងសោតាសកតិទៅដល់អនាគាទៅដល់ព្រះអរហន្តទៅហ្នឹងអញ្ចឹងបើសិនជាបានដល់ព្រះអនាគាមិបុគ្គលក៏ត្រូវតែជតិនៅក្នុងថ្ងៃនឹងឯងទៅបរិសន្ធិនៅក្នុងព្រហ្មលោកហើយបើសិនជាបុគ្គលនោះឯងបានសម្រេចជាព្រះអរហន្តក៏ត្រូវតែជតិគឺត្រូវបរិនិព្វាននៅក្នុងថ្ងៃនឹងអញ្ចឹងតែហ្នឹងមិនអាចតាំងនៅក្នុងទេវលោកនឹងបានទេបាទហ្នឹងញាតិញោមស្ដាប់បានទេបាទប៉ុន្តែនៅពេលដែលនៅក្នុងថ្ងៃហ្នឹងនៅក្នុងថ្ងៃដែលទេវតានឹងបានសម្រេចគុណធម៌ជាព្រះអរហន្តនឹងការឃើញការឮឬក៏រាល់សកម្មភាពផ្សេងៗដែលទេវតាទាំងអស់នោះប្រព្រឹត្តទៅហ្នឹងគឺជាតួនៃមហាកិរិយាហ្នឹងជាតួនៃមហាកិរិយាអានឹងមុនលោកប្រេណពៀនបាទណាមុនទេវតាប្រេណពៀនហ្នឹងចឹងមានកិរិយាហ្នឹងកើតឡើងចឹងហើយបានជានៅក្នុងមេរៀនយើងនេះតើតើរឿងភូមិគឺមហាកិរិយាអាចកើតបាន26ភូមិណាយើងរាប់មនុស្សមួយទេវតាណាប្រហែលជា6ទៅជា7នៅក្នុងរូបព្រំ5 15ជាន់ហ្នឹងរូបព្រំ15ជាន់ហើយនឹងអរូបព្រំ4ជាន់ទៀតណា15និង4ទៅជា19ណាយល់ទេបាទ19បូកនឹង7ទៅជា26ហ្នឹងគ្រប់26ហ្នឹងព្រោះព្រះអរហន្តនៅឋានព្រំនៅក្នុងបឋមឈានភូមិក្តីទុតិយឈានភូមិក្តីតតិយឈានភូមិក្តីចតុតឈានភូមិក្តីហ្នឹងគឺភូមិទាំងអស់នោះសិតតែអាចដើម្បីមានព្រះអរហន្តកើតឡើងបានទាំងអស់ហ្នឹងហើយចឹងណាញាតិញោមបាទមានព្រះអរហន្តកើតឡើងបុគ្គលខ្លះចុតិពីមនុស្សទៅកើតនៅក្នុងព្រហ្មលោកហើយបានចម្រើនវិបស្សនានៅក្នុងឋានព្រំនឹងទៀតទៅក៏បានសម្រេចធម៌ចឹងណាបាទបានសម្រេចធម៌ទៅទៀតតែដោយសារខ្លួនឯងនឹងបានស្ដាប់បានអីពីព្រះរាជបុគ្គលអីជាព្រំជាអីបន្តទៅទៀតតែនៅក្នុងសម័យកាលព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងហ្នឹងនឹងអាចមានអញ្ចឹងទៅក៏ទៅតាមហ្នឹងតោះហើយបុគ្គលខ្លះទៀតក៏ជាសោតាទៅបរិសន្ធិនៅក្នុងព្រហ្មលោកទៅអ្នកខ្លះជាសកតិទៅបរិសន្ធិនៅក្នុងព្រហ្មលោកទៅអ្នកខ្លះជាអនាគាទៅបរិសន្ធិនៅក្នុងព្រហ្មលោកទៅហើយបន្តទៅលោកចម្រើនវិបស្សនាជាបន្តទៅអាហ្នឹងក៏អាចបានសម្រេចធម៌ហ្នឹងបានសម្រេចធម៌បានដូច្នេះនៅពេលដែលបានសម្រេចជាព្រះអរហន្ត
ក៏អាចកើតឡើងនៅក្នុងព្រហ្មលោកទាំងអស់នោះបាននៅក្នុងឋានបឋមឈានភូមិរហូតដល់ចតុតឈានភូមិហ្នឹងចឹងសរុបរួមបានន័យថាមហាកិរិយានឹងអាចកើតឡើងបានហ្នឹងអាចកើតឡើងបាននៅក្នុងភូមិទាំងអស់ហ្នឹងញាតិញោមបាទក្នុងឋានព្រំទាំង15ជាន់ហ្នឹងគឺអាចមានព្រះអរហន្តកើតបានគ្រប់ភូមិទាំងអស់ហ្នឹងហើយដែលឡែកចុងក្រោយគឺនៅក្នុងឋានអរូបព្រំឋានអរូបព្រំហ្នឹងបានសម្រេចជាព្រះអរហន្តមិនទេហ្នឹងនៅក្នុងនៃសេចក្តីនេះចែកជា2នៅក្នុងឋានអរូបព្រំណាបងចែកជា2ទី1តកតងរឿងបុគ្គលដែលទៅកើតនៅក្នុងឋានអរូបព្រំហ្នឹងជាពុទ្ធជនក្នុងករណីដែលបុគ្គលហ្នឹងទៅកើតឋានអរូបព្រំជាពុទ្ធជនគឺមិនអាចសម្រេចលោកុត្តរធម៌បានទេចឹងណាបងញាតិញោមសោតាក៏មិនអាចសកតិអនាគាព្រះអរហន្តអីក៏អត់ទាំងអស់ហ្នឹងឯងហ្នឹងសម្រាប់ក្នុងករណីដែលថាពុទ្ធជនយើងហ្នឹងទៅបដិសន្ធិនៅក្នុងឋានអរូបព្រំហ្នឹងប៉ុន្តែសម្រាប់ព្រះអរិយបុគ្គលហ្នឹងឧទាហរណ៍ជាក់ស្ដែងថានៅឋានមនុស្សហ្នឹងលោកបានចម្រើនវិបស្សនាបានសម្រេចជាព្រះសោតាហ្នឹងបានសម្រេចជាព្រះសោតាហើយតមកលោកវឹកខាត់អប់រំចម្រើនអរូបឈានទៅបានសម្រេចអរូបឈានទី1ហ្នឹងបន្តអំពីលោកស្លាប់ទៅត្រូវបរិសន្ធិនៅក្នុងអរូបព្រំជាន់ទី1អញ្ចឹងទៅបរិសន្ធិនេះគឺព្រះសោតាបានបុគ្គលលោកអ្នកទៅបរិសន្ធិដូច្នេះនៅពេលដែលព្រះសោតាហ្នឹងលោកទៅបរិសន្ធិនៅក្នុងឋានអរូបព្រំលោកអាចចម្រើននៅវិបស្សនាញាណជាបន្តហ្នឹងចម្រើនវិបស្សនាបន្តបានបងវិបស្សនាញាណដែលលោកធ្លាប់ឆ្លងកាត់វឹកហាត់អប់រំចម្រើនរួចហើយហ្នឹងហ្នឹងលោកអាចចម្រើនបន្តបានហ្នឹងចម្រើនវិបស្សនាបន្តទៅរហូតបានញ៉ាំងសកតិគាមីឲ្យកើតឡើងទៅអនាគាមីទៅរហូតដល់ព្រះអរហន្តទៅអាហ្នឹងគឺអាចប្រព្រឹត្តទៅអញ្ចឹងបានណាយល់ទេបងហ្នឹងអញ្ចឹងហើយបានជានៅក្នុងអភិធម្មសង្ខារលោកនិយាយរឿងអរូបព្រំហ្នឹងអាចកើតបានបុគ្គលហ្នឹងបុគ្គលដែលជាលោកតរៈណាបងលោកតរៈហ្នឹងកើតបាន7គឺសោតាបត្តផលសក្តិគាមិមៈសក្តិគាមផលអនាគាមៈអនាគាមផលអរហត្តមៈអរហត្តផលបុគ្គល7ពួកហ្នឹងគឺអាចកើតឡើងបានប៉ុន្តែសោតាបត្តមៈមិនអាចកើតឡើងបាននៅក្នុងអរូបព្រំទេចឹងណាបងព្រោះដោយសារពុទ្ធជនបើសិនជាទៅកើតនៅក្នុងឋានអរូបព្រំគឺមិនអាចទៅវឹកហាត់អប់រំចម្រើនវិបស្សនានៅក្នុងឋានអរូបព្រំហ្នឹងហើយបានសម្រេចជាព្រះសោតាហ្នឹងកើតឡើងនៅក្នុងឋានអរូបព្រំហ្នឹងគឺអត់ជាដាច់ខាតចឹងណាបងសោតាបត្តមៈកើតឡើងក្នុងឋានអរូបព្រំគឺអត់ទេព្រោះតកតងរឿងលោកុត្តរធម៌ដែលអាចកើតឡើងបានត្រូវមានការស្ដាប់ចឹងណាបងមានការស្ដាប់អំពីបុគ្គលទេជាព្រះសម្មាសម្ពុទ្ធឬក៏សាវករបស់ព្រះសម្មាសម្ពុទ្ធមិនអាចថាបុគ្គលនឹងទៅបដិសន្ធិនៅក្នុងអរូបព្រំនឹងវឹកហាត់អប់រំចម្រើនវិបស្សនាដោយខ្លួនឯងត្រាស់ដឹងដោយខ្លួនឯងគឺអត់ទេព្រោះវិស័យជាសាវកត្រូវទៅស្ដាប់ហ្នឹងហើយក៏អត់មានប្រពុតណាទៅត្រាស់ដឹងនៅឋានព្រំដែរអត់ទេប្រពុតត្រាស់ដឹងទៅឋាននោះតែប៉ុណ្ណោះហ្នឹងអញ្ចឹងហើយបានជាបុគ្គលដែលនៅជាពុទ្ធជនមិនអាចចម្រើនវិបស្សនាបានសម្រេចលោកុត្តរធម៌នៅឋានអរូបព្រំនេះហ្នឹងហើយប៉ុន្តែដែលឡែកក្នុងករណីដែលបុគ្គលនឹងបានស្ដាប់ហើយអញ្ចឹងណាយល់បានស្ដាប់បដិបត្តិរហូតបានសម្រេចជាព្រះសោតារួចហើយបន្តមកក៏ចុតិទៅកើតនៅក្នុងឋានព្រំហ្នឹងអញ្ចឹងលោកអាចវឹកហាត់អប់រំចម្រើនវិបស្សនាញាណជាបន្តបានហ្នឹងអត់មានអីហាមឃាត់ទេព្រោះលោកឆ្លងកាត់រួចហើយឆ្លងកាត់ពីពុទ្ធជនទៅជាអរិយបុគ្គលរួចហើយហ្នឹងអញ្ចឹងលោកអាចបន្តទៅកាន់អរិយបុគ្គលថ្នាក់ខ្ពស់បានដោយការវឹកហាត់អប់រំចម្រើនវិបស្សនាញាណជាបន្តទៅទៀតតែ
ហ្នឹងចឹងទៅបានជាមានព្រះអរហន្តកើតឡើងនៅក្នុងឋានព្រមទាំង4ជាន់នោះឯងនិយាយស្រាប់បានណាប៉ុណ្ណឹងហ្នឹងចឹងសរុបរួមព្រះអរហន្តមាននៅក្នុងភូមិប្រមាណជា26ភូមិដូច្នេះមហាកិរិយានឹងត្រូវតែមានរហូតទៅដល់26ភូមិដែរព្រោះមហាកិរិយាជាចិត្តរបស់ព្រះអរហន្តហ្នឹងនឹងប៉ុណ្ណឹងញាតិញោមអាចយល់បានណាហ្នឹងហើយជាបន្តទៅទៀតលោកចែកដោយវេទនីណាវេទនីសម្រាប់ណាមហាកិរិយាហ្នឹងមានសោមនស្ស4ហើយមានឧបេក្ខា4ហ្នឹងចែកដោយវេទនីណាហ្នឹងហើយចែកដោយហេតុហ្នឹងជាអ្នកហេតុហើយនឹងជាសេតុកៈនឹងដូចយើងចែកនៅក្នុងមហាកុសលមហាវិបាកដែរជាហេតុហ្នឹងបានន័យថាវាមិនមែនជាហេតុហ្នឹងព្រោះពាក្យថាហេតុគឺសំដៅទៅលើតួចេតសិក6ណាចេតសិក6ហ្នឹងគេហៅថាហេតុណាលោភៈទោសៈមោហៈអលោភៈអទោសៈនិងបញ្ញាហ្នឹងគេហៅថាហេតុហើយដល់ពេលធម៌រតីក្រៅពីហ្នឹងគេហៅថាអ្នកហេតុបានន័យថាមិនមែនជាហេតុអ្នកហេតុហ្នឹងមិនមែនជាហេតុទេអញ្ចឹងចិត្តទាំងអស់សុទ្ធតែមិនមែនជាហេតុទាំងអស់ណាចិត្តទាំងអស់ណាហ្នឹងមិនមែនជាហេតុនឹងជាសហេតុកចិត្តបានន័យថាមហាកិរិយាទាំង8ដួងជាសហេតុកចិត្តប្រែថាចិត្តដែលប្រកបដោយហេតុឬក៏ចិត្តដែលមានហេតុហ្នឹងនៅក្នុងមហាកិរិយាញាណសម្បយុទ្ធចិត្តនឹងកើតឡើងមានហេតុ3គឺអលោភៈអទោសៈនិងបញ្ញានៅក្នុងមហាកិរិយាញាណវិបយុទ្ធចិត្តនឹងមានហេតុ2គឺអីគេណាអលោភៈនិងអទោសៈហ្នឹងប៉ុណ្្នឹងឯងតើតើតើនៅក្នុងន័យសេចក្តីហ្នឹងនឹងមេរៀនហ្នឹងស្រួលស្រួលយើងធ្លាប់រៀនច្រើនដងហើយហ្នឹងហើយតើតើរឿងសម្បយុទ្ធវិញចែកដូចសម្បយុទ្ធមហាកិរិយាទាំង8ហ្នឹងមានញាណសម្បយុទ្ធ4ញាណវិបយុទ្ធ4ហ្នឹងញាតិញោមតែងចាំហើយដូចគ្នាជាមួយនឹងមហាកុសលគ្រប់បែបយ៉ាងទាំងអស់ខុសគ្នាតែការកើតក្នុងសដានចិត្តរបស់ព្រះអរហន្តតែប៉ុណ្ណោះអាកិរិយាណាហើយដែលសង្ខារចែកជាអសង្ខារ4សសង្ខារ4ដែរនឹងសម្រាប់មហាកិរិយា8ណាមានអសង្ខារនឹង4ដួងហើយសសង្ខារនឹងក៏4ដួងដែរហើយចែកជាសោភណៈទាំងអស់វាមានប្រភេទជាកាមាវចរៈសោភណៈប្រភេទជារូបាវចរៈសោភណៈអរូបាវចរៈសោភណៈហើយនិងលោកុត្តរៈសោភណៈអានឹងគិតរឿងសោភណៈចិត្តណាបងយល់ហ្នឹងអញ្ចឹងសម្រាប់មហាកិរិយា8នេះគេហៅថាជាកាមាវចរៈសោភណៈចិត្តចែកជាសោភណៈអញ្ចឹងនឹងចែកជាសោភណៈជាកាមាវចរៈសោភណៈតែវាមិនមែនជាប្រភេទនៃរូបាវចរៈសោភណៈអរូបាវចរៈសោភណៈឬក៏លោកុត្តរៈសោភណៈទេហ្នឹងអញ្ចឹងចែកដោយសោភណៈវាជាកាមាវចរៈសោភណៈចិត្តហើយតាមមកតើទៅរឿងឈានចែកដោយឈានតើវាជាអីគឺជាអឈានបានន័យថាវាមិនមែនជាឈាននៃចិត្តអាហ្នឹងជាកាមាវចរៈចិត្តទេអាហ្នឹងមិនមែនជាឈាននៃចិត្តទេអញ្ចឹងចែកដោយឈានហ្នឹងវាជាអឈានហើយចែកដោយលោកហ្នឹងវាមានលោកយៈនិងលោកុត្តរៈប៉ុន្តែសម្រាប់មហាកិរិយា8នេះជាលោកយៈចិត្តមិនមែនជាលោកុត្តរៈទេហ្នឹងហើយចែកដោយកិច្ចវាធ្វើជីវនកិច្ចហ្នឹងមហាកិរិយាកើតឡើងវាធ្វើកិច្ចតែមួយទេបងអត់ដូចមហាវិបាកទេមហាវិបាកយើងរៀនមកធ្វើកិច្ច4ណាមានចុតិបដិសន្ធិភវាំងហើយនឹងតតិប៉ុន្តែដែលឡែកសម្រាប់មហាកិរិយានេះវាធ្វើកិច្ចតែមួយដូចមហាកុសលដែរណាគឺជាវណ្ណកិច្ចណាជីវនកិច្ចគឺជាកិច្ចមួយសេពសោយនៅអារម្មណ៍នៅក្នុងជីវ័នបាទឧទាហរណ៍ថាការឃើញរូបណា
ឃើញរូបវិថីចិត្តប្រព្រឹត្តទៅតាមចក្ខុទ្វារវិថីទៅហោហែទៅរហូតទៅដល់ជីវ័នណាជីវ័នហ្នឹងក៏សេពសោយនៅអារម្មណ៍ហ្នឹងទៅណារូបអារម្មណ៍ដែលបានឃើញហ្នឹងទៅហ្នឹងហ្នឹងគេហៅថាជីវ័នណាយល់ទេសេពសោយនៅអារម្មណ៍តាមនៃក្នុងអត្តកថាធម្មសង្កណីបាទលោកលើកជាសេចក្តីប្រៀបធៀបឧបមាដូចជាបុគ្គលនៅបរិភោគផ្លែស្វាយនឹងខំក្រឹបតំពីណាតំពីឲ្យម៉ត់ទៅអាហ្នឹងគេហៅថាសេពសោយអារម្មណ៍ហ្នឹងគឺលោកឧបមាដូចជាបុគ្គលតំពីផ្លែស្វាយអញ្ចឹងណាខំផ្លែស្វាយតំពីហ្នឹងយើងនិយាយសាមញ្ញធម្មតាថាបរិភោគណាយល់ទេបរិភោគផ្លែស្វាយហ្នឹងអាហ្នឹងសភាពរបស់ជីវ័នលោកឧបមាអញ្ចឹងហ្នឹងហើយសភាពរបស់តទាហ្នឹងដូចជាទំពាណាផ្លែស្វាយម៉ត់ទៅលេបចូលទៅត្រង់លេបហ្នឹងឧបមាដូចជាតទាអញ្ចឹងវាសោយអារម្មណ៍សេពសោយអារម្មណ៍តពីជីវ័នហ្នឹងទៅហ្នឹងអញ្ចឹងនៅក្នុងមហាកិរិយានេះតកតងគ្នាជាមួយកិច្ចវាធ្វើជាជីវ័នកិច្ចមានតែមួយហ្នឹងទេហ៎តែមួយទេអត់មានកិច្ចដទៃក្រៅពីហ្នឹងទេហ្នឹងតកតងគ្នាជាមួយនឹងអារម្មណ៍ណាមហាកិរិយាពេលកើតឡើងគឺប្រពយកអារម្មណ៍បាន6ហ្នឹងដូចគ្នាជាមួយមហាកុសលអញ្ចឹងពេលព្រះអរហន្តលោកឃើញរូបឬសម្លេងធំក្លិនដឹងរសដឹងផលតពៈលោកនឹកគិតអញ្ចឹងគឺអាចទទួលយកនៅអារម្មណ៍ទាំងអស់នឹងបានឧទាហរណ៍ថាព្រះអរហន្តឃើញរូបអញ្ចឹងណាបងព្រះអរហន្តឃើញរូបអញ្ចឹងដល់ពេលហ្នឹងមានរូបអារម្មណ៍ជាអារម្មណ៍ណាជាអារម្មណ៍របស់ចក្ខុទ្វារវិថីហ្នឹងវាព្រឹត្តទៅរហូតដល់មហាកិរិយាកើតឡើងក៏ប្រាប់យកនៅរូបហ្នឹងមកជាអារម្មណ៍តែដូច្នេះមហាកិរិយាជាចិត្តរបស់ព្រះអរហន្តមានរូបជាអារម្មណ៍តែណាដូចគ្នាជាមួយញាតិញោមក្នុងគណៈពេលនេះអាចមានរូបខ្លះជាអារម្មណ៍ឬថាមានសម្លេងកំពុងតែនិយាយនឹងជាអារម្មណ៍ហ្នឹងអញ្ចឹងក្នុងសដានចិត្តរបស់ពុទ្ធជនយើងរូបសម្លេងជាអារម្មណ៍របស់មហាកុសលតែក្នុងគណៈពេលនេះញាតិញោមខ្លះឃើញរូបកំពុងតែសម្ដែងធម៌ញាតិញោមខ្លះកំពុងតែឮសម្លេងសម្ដែងធម៌ហ្នឹងទៅអញ្ចឹងក៏អាចមានរូបមានសម្លេងហ្នឹងមកជាអារម្មណ៍នៃមហាកុសលដែលកំពុងតែកើតឡើងក្នុងគណៈពេលហ្នឹងដោយសារអីដោយសារពេលហ្នឹងគឺកើតក្នុងសដានចិត្តរបស់យើងទាំងអស់គ្នាជាពុទ្ធជនប៉ុន្តែសម្រាប់ព្រះអរហន្តវិញពេលដែលលោកឃើញរូបពេលដែលលោកឮសម្លេងអញ្ចឹងសដានចិត្តរបស់លោកជាកិរិយាហ្នឹងជាកិរិយាចិត្តអញ្ចឹងមហាកិរិយាពេលនោះក៏បានទទួលយកនៅរូបយកនៅសម្លេងមកជាអារម្មណ៍របស់មហាកិរិយាតែហើយនៅក្នុងទ្វេដតីផ្សេងទៀតក៏ដូចគ្នាហ្នឹងហើយទ្វេច្បោះទ្វេដាទ្វេកាយហើយហ្នឹងក៏គិតទៅតាមហ្នឹងទៅហើយនឹងទ្វេចិត្តហ្នឹងក៏គិតទៅតាមហ្នឹងដែរដូរផ្លាស់គ្នាដូចគ្នានឹងមហាកុសលចឹងហ្នឹងយល់ទេគ្រាន់ថាពេលហ្នឹងកើតនៅក្នុងសន្តានចិត្តរបស់ព្រះអរហន្តតែប៉ុណ្ណោះឯងប៉ុន្តែអារម្មណ៍គឺដូចតែគ្នាហ្នឹងហ្នឹងព្រះអរហន្តលោកបានឃើញចឹងណាបានឃើញរូបឬសម្លេងធំក្លិនដឹងរសដឹងផលតពៈចឹងតែអញ្ចឹងនៅក្នុងការទទួលអារម្មណ៍ហ្នឹងមហាកិរិយាហ្នឹងទទួលអារម្មណ៍បានទាំង6ណាបែរថាអារម្មណ៍ទាំង6ហ្នឹងជាអារម្មណ៍របស់មហាកិរិយាហ្នឹងបានហ្នឹងតើតើរឿងទ្វាក៏កើតទ្វា6ដែរតាមចក្ខុទ្វាក៏អាចមានមហាកិរិយានឹងកើតឡើងបានហ្នឹងហើយតាមសោតទ្វាខេនទ្វាជីវហាទ្វាកាយទ្វាក៏មានមហាកិរិយានឹងកើតឡើងបានតាមមโนទ្វាអាហ្នឹងក៏មាននៅមហាកិរិយានឹងកើតឡើងបានផងដែរហ្នឹងគឺវាកើតឡើងបានទាំងអស់ចឹងឯងណាញាតិញោមអាចតាន់បានទេមហាកិរិយាហ្នឹងបើយើងនិយាយស្រួលយល់គឺថាដូចគ្នាជាមួយនឹងសន្តានចិត្តរបស់យើងដែរគ្រាន់តែសន្តានចិត្តរបស់យើងប្រព្រឹត្តទៅជាកុសលមហាកុសលហ្នឹងកើតឡើងទទួលយកនៅអារម្មណ៍ទាំងអស់ហ្នឹងទៅអារម្មណ៍ទាំង6តាមទ្វេ6ទៅដូចយើងនឹកគិតបិទភ្នែកទៅនឹកគិតដល់រឿងអីមួយអញ្ចឹងទៅ
chẳng à rắm nó chỉ thom mì rắm nó về mà bọc cọt tam mình ô phía tới rừng rào xem để dương ban khơi ban lư ấy cần lòng tới hai bánh nhạt xem ca san mặt xem chỉ thom mì rắm nó có mà bọc cọt đo mình ô phía từ tam ca nứt kịch nó nè chẳng có cá nơi mà ha có sọ tới nơi bên này để dương nứt kịch từ nòng bòn của sọ nó đó nèปันแต่สำหรับปลาละฮันเป็นโลกนึกเกิดระเบียบนั้นคือจิตตัวในมหากิริยาไตนั่นอาจมีสบายตัวเจียมหากสาวโดยเยอะตีนักข่าวในตะปันนั่งตีจังให้บ้านเตะต้องนึกนองเรื่องการตัวละรำระบบมหากิริยานั้นคือไม่ยันประมวยให้ก็ประเดิดตามทวีแตงประมวยโดยขณีนั่นnhìn nhầm giờ bạn nó có gì đúng trẻ hòn lục nè lục khơi như lục đại tá nè lục lư sầm lê lục thùng khăn lục đằng ru lục đằng thọt tập bẹ lục đằng rừng rào xem chia phải nhát chia ấy nó cứ miền sọc cực bạc gian từng nè rồi bọc trẻ hòn chẳng có vì thầy chặt nắng ai tự tu nè dọc à rong từ tam phía nâng tới chỉ vòn cả làng tới thì chỉ vòn nó có dịch tu nấy kệ già tại chẳng to nó ta nắng gì nữa phải nè đòi à rong đòi phía chừng à rong có vào mũi phía có vào mũi đây hay đai vật thổ này cứ mà ha kệ già nắng cả tròn hạ thì già vật thổ cho nó phải nè việc xài hạ thì giờ thụ cả làng nè rồi vật thụ rồi miền tây và mùi thế nè chạm khổ sao tạ kia nè chỉ là hai cái hay năng hạ thì giờ vật thụ chẳng xâm rằm hạ kia giá ní cả làng xài hạ thì giờ vật thụ vào nè hay tệ tổng rừng bình nhiên là thiết là năng chế mà nô bình nhiên là thiện bình nhiên là thế tưởng mình bật nó nhìn đến bác chả khổ sao tạ khiến này chỉ hai cái năng bình nhiên là thiệt làm tới hay mà nấu thiệt miền bảy miền bàn giờ thuê được cho nạ muối hay xong ở đây cho nạ pì năng nấu thiệt đấy hay chất đây nó so cái bị nấu cái thằng mà nấu bình nhiên là thiệt chẳng đôi mê riêng để dựng ban riêng hai tăng hai của sao mà hai bị bạn mà hai kia để trái nó sắp tay chế miệng nấu bình nhiên là thiệt từng này chẳng chạy đây này xem được nông hà kỹ già nó cứ chọc bàn đằng ấy nó có nhìn điểm sẽ đáp tới ai vô này nó nông hà kỹ già bây giờ ai sưu vô cực thể chặt nó chặt bà hòn bàn đằng tới bàn á sầm rạp và thời chuồn ở miền sầm rạp basic hay bực cột còn miền này chặt năng cứ miền sầm rạp tay bà hòn tay bàn nó nè chẳng mê riêng đây giờ bàn sạc xá được nông mà hạ kệ đi già này cứ sẵn một chọc và đang chọc đó chọc ấy nâng mấy riêng chặt từng ọc bẹt sơ phẩm bồn là lấy dựng riêng bán phẩm án ấy nè cứ riêng chọc được nông cam mà bây giờ chặt 24 nó nhìn em bác nâng tại tao khi cho mùi nâng có sao đập bì nâng dựng bàn riêng chọc ấy hay được cả chặt đọc phẩm 7 nâng cứ dựng riêng chọc đây ấy nè hay cam mà bây giờ sao phần nặng mà phải buồn anh đang có dựng riêng chọc đây chẳng bột châu cái này tới nó gì đó bột châu cái này tới khơi nè khơi về mạng khơi ha sợ buồn đó ha sợ buồn rồi ăn sao là pi bột năng hay được cả trận đọc phẩm bấy về tới cho sàm sập nè hay cam mà bây giờ sao phần nặng mà phải buồn cứ mà ha có sao làm bấy mà ha bị bạ phẩm bấy mà ha kia để giảm bấy chẳng vùng bấy bấy đó mà phải buồn mà phải buồn bột nâng sàm sắp về tới cho ha sợ buồn đấy cái ha thay chia cam mà bây giờ chặt nè rồi chặt trái miền cam mà bây giờ chặt rupa bây giờ chặt rupa bây giờ chặt hay nắng lô có trả chặt để cho nên mê riêng để dương sắc xá cứ tệ tao rừng cam mà bây giờ chặt cứ chọc và nắng cho nó phải gì nữa bịa thà cam mà bây giờ chặt cứ chỉ chặt để trai chóc tới được nông cam mà phun đầy tràn đang ăn thành này
នៃពាក្យថាកាមាវចរៈចិត្តណាយើងរៀនចប់ហើយ54ហ្នឹងហើយបើយើងចែកនៅក្នុងកាមាវចរៈចិត្ត54ហ្នឹងគិតជាអកុសលមាន12គិតជាកុសលមាន8បាន20ណាកុសលអកុសលហើយវិបាកមាន23កិរិយាមាន11ហ្នឹងអានឹងបើយើងគិតទៅតាមជាតិញាតិញោមជាតិឧទាហរណ៍ថាអកុសលនៅក្នុងកាមាវចរៈចិត្ត54ហ្នឹងអកុសលសរុបរួមគឺមាន12ហើយកុសលមានតែ8ទេបើវិបាកមានច្រើនជាងគេរហូតទៅដល់23បាទហ្នឹងហើយអានឹងរឿងវិបាកមាន23យើងមើលអកុសលវិបាកប្រហែលអកុសលវិបាក7ណាអកុសលវិបាក7អហេតុកៈកុសលវិបាក8ហើយមហាវិបាក8ហ្នឹងបូកទៅឃើញ23ណាញាតិញោមបាទ23 8ពីដល់16បូកនឹង7ប្រហែល16នឹង7 23ណា23ត្រូវហ្នឹងអានេះគេហៅថាកាមាវចរៈវិបាកហ្នឹងញាតិញោមរៀនចប់ហើយប្រយ័ត្នសរុបអត់ចេះណាញាតិញោមតើពេលយើងរៀនកាមាវចរៈវិបាកចិត្តទាំង54នឹងចប់ហើយយើងត្រូវចេះនៅក្នុងរឿងហ្នឹងដែរចេះក្នុងរឿងថាតើនៅក្នុងកាមាវចរៈវិបាកកាមាវចរៈចិត្តទាំង54ហ្នឹងណាអកុសលមានប្រមាណកុសលមានប្រមាណវិបាកសរុបរួមមានប្រមាណចឹងណាហើយកិរិយាចិត្តមានប្រមាណអញ្ចឹងយើងអាចសរុបថាអកុសលមាន12កុសលមាន8គឺមហាកុសល8ហ្នឹងឯងហើយដល់ពេលវិបាកមាន23ដូចដែលបានរាប់មិញហ្នឹងវិបាកអត់មានអីស្រួលរាប់ណាអកុសលវិបាក7អហេតុកៈកុសលវិបាក8ហើយហ្នឹងនៅក្នុងអហេតុកៈចិត្តណាហើយមហាវិបាក8ទៅអញ្ចឹងគ្រប់23ស្រួលចាំស្រួលរំទិញផងទៅញាតិញោមទិញចាំហ្នឹងហើយកិរិយា11នៅក្នុងអហេតុកៈកិរិយាមានប្រមាណញាតិញោមមាន3ចឹងណាណូទ្វារវិជ្ជៈបញ្ញទ្វារវិជ្ជៈហើយនឹងហសិតុបាតៈណាអាហ្នឹងអហេតុកៈកិរិយា3ហ្នឹងបើយើងរាប់តាមដាប់ទៅមានបញ្ញទ្វារវិជ្ជៈមโนទ្វារវិជ្ជៈហើយនឹងហសិតុបាតៈអាហ្នឹងរាប់តាមដាប់ណែហើយបូកគ្នាជាមួយនឹងមហាកិរិយា8ដែលយើងទៅរៀនចប់មិញទៅណែ8និង3ទៅជា11អញ្ចឹងសរុបរួមទៅចប់នៅក្នុងកាមាណាវចរៈចិត្តទាំង54ហ្នឹងឯងចឹងអត់មានអីទៀតទេតើណាយើងសិក្សាចប់ហើយញាតិញោមថាចាំហើយអញ្ចឹងយើងបន្តមេរៀនថ្មីយើងចូលនៅក្នុងរូបាវចរៈចិត្តម្ដងហ្នឹងពាក្យថារូបាវចរៈចិត្តនេះប្រែថាចិត្តដែលត្រាច់ចុះទៅកាន់រូបព្រំដោយច្រើនហ្នឹងហើយចឹងណាបងទៅកាន់រូបព្រំឬក៏រូបឈានឬក៏ណាទៅកាន់រូបណារូបពេលហ្នឹងគឺរូបព្រំណាឬក៏យើងហៅថារូបភូមិអញ្ចឹងក៏បានហ្នឹងអញ្ចឹងគឺតកតោងគ្នានៅក្នុងរឿងពាក្យថារូបាវចរៈចិត្តចឹងណាបងរូបៈហើយនឹងអវចរៈហ្នឹងអវចរៈបែរត្រាច់ទៅត្រាច់ចុះទៅនៅក្នុងរូបព្រំរូបឈានហ្នឹងគឺសរុបរួមបានន័យថាចិត្តហ្នឹងគឺកើតឡើងនៅក្នុងណាព្រំកើតឡើងនៅក្នុងព្រំនៃច្រើនហ្នឹងដោយកាមាវចរៈចិត្តកើតឡើងនៅក្នុងកាមភូមិ11អញ្ចឹងណាញាតិញោមហ្នឹងហ្នឹងគឺដោយច្រើនចិត្តហ្នឹងកើតនៅក្នុងកាមភូមិទាំង11ទៅគេហៅថាជាកាមាវចរៈចិត្តទៅអញ្ចឹងដល់ពេលរូបាវចរៈចិត្តវិញគឺជាចិត្តដែលត្រាច់ទៅកាន់រូបព្រំហ្នឹងរូបព្រំនឹងដូចច្រើនតែហ្នឹងចិត្តដែលទៅកាន់ត្រាច់ទៅកាន់រូបព្រំដែលច្រើន
bay thay việc cả là nó không rụp bập rụp nó để chả nè chẳng chặt nó cái hai thá rụp bá vẽ chả chặt nè nè đang nhẹ điều bạn sẽ đạp toàn hết pháp phần nắng nè bịa thản để chả nó cứ lột trong và chẻ thà chặt nó đây chả cứ tất cả nó không tì cái lại nữa ai protein cái lại nó cứ sụp bố bộ cô là miền chiên chẳng có gì nữa than prúng pro bộ cô nè tất cả pro một lúc đây chán cứ chỉ nè miền chiên là ngày nè miền chiên hay đập về miền chiên tới lúc bàn vật hàn ở rung chừng ra này chiên chỉ phải to ấy còn được nông than prúng nó cứ sụp bố chán á nè ngày sụp bố chán nè ngày bên được nông cam mà phun dân đấy vì mình sơi chưa sụp bố tới nó gì đó sơ chưa sụp bố được tê để sụp hay phải chạy bòn về kịch mà tới nè nè miền chiênประมาณ nè nhìn đều kịch mà tới mình lúc mà liền nè ở ho thà tá bữa cô lại miền chiên nó ประมาณ nè nó không lúc gì sụp bố đấy ọt sụp bố đấy tới tê ở đây ban bật thòm chiên tụ dạ chiên nó ประมาณ nè hay tê ở đây ประมาณ nè ọt sụp bố tê pa nèเตวดารีสบายในขนมกามคนนั่งเมียนบานเชียนไอ้เพราะอย่างนี้ไงได้บานเชียนเขาอยู่การดัดเชียนตัวเป็นยังไงเนื้อทำดูนั่นก็โดยเคลียร์ได้ตีคลาสจำราบานเชียนtớiเนี่ยจะบอกจะบอกจะเดินtớiก็ดัดเชียนตัวเป็นtớiก็เมียนได้เนี่ยอันนั้นเวียนมันงี้อย่างนี้มันงี้การล่างในขนมเนี่ยการมาภูมิตีการมาภูมิในขนมมันดูในขนมเตวดานั่นมันซื้อจีmiền chiên ở chật đang cạn lang tê nè bàn tay số ta ai cạn lang bàn đấy cả bàn nè cạn bàn để sớm ai cạn và bột đây chẳng tới mình lúc bàn chiên cho đàn có gì đó nè tạm sớm ai cạn tới sớm ai cạn và bột mình lúc bàn chiên của cho đàn những tay nè và tay nè ọt chiên của cho đàn đây nè bàn chiên để cho đàn nè bù nè anh để về nè nơi chỉ có hoa trần thằng thầm nó miền Việt Nam ban chiến nè ban chiến ấy thế miền bọt miền phệ gì thằng ai nặng chẳng miền chiến ở miền ấy thế nè tụi bay thả ban chiến hay có chiến nên mà tự đánh tích thì tụi bay đây nè chẳng Athenyในក្នុងទីនេះចង់បញ្ជាក់ថារូបតាមចរចិត្តគឺជាចិត្តដែលត្រាច់ទៅដោយច្រើននៅក្នុងរូបភូមិចឹងណារូបភូមិទាំង15ជាន់ហ្នឹងឯងហ្នឹងឈានចិត្តហ្នឹងក៏ប្រព្រឹត្តទៅណាបងនិយាយហ្នឹងដោយសារទីកន្លែងនោះជាទីកន្លែងរបស់ព្រំហើយព្រំសបោឈានហ្នឹងឯងណាការឃើញរូបលើសំឡេងធំក្លិនដឹងរូបដឹងផតពៈដែលជាកាមគុណដូចនៅក្នុងឋានសួគ៌ដូចនៅក្នុងឋានមនុស្សអត់ទេអត់សូវសបោទេចឹងណាបងនិយាយកាមគុណណាអត់សូវសបោប៉ុន្តែសួរថារូបមានណានៅឋានព្រំមានសំឡេងមានណាមាននៅឋានព្រំល្អបណ្ឌិតទាំងឋានសួគ៌ទៅទៀតនៅឋានព្រំមានសួនឧសៀនមានអីដែរណាញាតិញោមហ្នឹងមានសួនឧសៀនមានអីយ៉ាងដែររូបហ្នឹងក៏បណ្ឌិតសំឡេងហ្នឹងក៏បណ្ឌិតដោយសំឡេងព្រំអីព្រោះជាងសំឡេងទេវតារាប់រយដងណាញាតិញោមសំឡេងព្រំហ្នឹងដូចសំឡេងព្រះសម្មាសម្ពុទ្ធអីលោកប្រៀបធៀបឧបមាថាសំឡេងព្រះអង្គព្រោះដូចជាសំឡេងមហាព្រំហ្នឹងណាសំឡេងនឹងប្រកបដោយអង្គ8អីចឹងតែសំឡេងមហាព្រំណាហ្នឹងគឺជាសំឡេងពីរោះអញ្ចឹងតេតតរឿងរូបតេតតរឿងសំឡេងនៅក្នុងឋានព្រំហ្នឹងគឺពិនិត្យវិសេសមែនតើបាទវិសេសណាហ្នឹងប៉ុន្តែព្រំទាំងអស់នោះលោកមិនបានទៅជាប់ជំពាក់នៅក្នុងកាមគុណចឹងទេបាទរូបសំឡេងនឹងអត់ទេអ្នកភ្នែកដែលអាចដើម្បីណាឃើញរូបដឹងក៏ព្រោះអាស្រ័យមានកិច្ចត្រូវឃើញហើយតិចដែលអាចលើសំឡេងបានព្រោះអាស្រ័យមានកិច្ចត្រូវលើបើកុំតែមានកិច្ចត្រូវឃើញត្រូវលើអត់ចាំបាច់ឃើញទៅចាំបាច់លើទេកិច្ចដែលចាំបាច់ឃើញចាំបាច់លឺហ្នឹងតេតងរឿងព្រំត្រូវការចោះមកនៅឋាននោះដើម្បីជួបព្រះសម្មាសម្ពុទ្ធដើម្បីឃើញព្រះសម្មាសម្ពុទ្ធឃើញវិខុសង្ឃអីចឹងទៅហើយតិចដែលត្រូវលឺក៏ជាប្រយោជន៍ដើម្បីស្ដាប់ពធតែប៉ុណ្្នឹងឯងបង
chẳng tới bàn prom nắng trời miền bà ọt chạm bánhរបៀបហ្នឹងទេអត់ចាំបាច់មានទេនៅខៀនអបសាទព្រមអត់មានទេអត់មានត្រូវដឹងក្លិនទេព្រោះចន្ទរាគៈត្រេកអររីករាយជាប់ចម្ពាក់នៅក្នុងក្លិនអត់មានហ្នឹងហើយព្រមអត់មានជីវហាប្រសាទទេហ្នឹងហើយអណ្ដានដែលត្រូវដឹងរសជាតិផ្សេងក៏អត់មានហ្នឹងហើយទៅឋានព្រំអត់មានបាយបរិភោគព្រមអត់មានជីវហាប្រសាទអត់មានបរិភោគបាយទេអត់ទេតែឋានព្រំទៅញាតិញោមហ្នឹងហើយកាយប្រសាទព្រំក៏អត់ចាំបាច់មានអត់ចាំបាច់មានកាយប្រសាទដឹងសុខដឹងទុក្ខអីអត់ទេព្រោះអឆន្ទរាគៈត្រេកអររីករាយនៅក្នុងសម្ផស្សជាសុខហ្នឹងក៏អត់មានសម្រាប់ព្រំហ្នឹងឯងដោយសារកម្លាំងឈានណាញាតិញោមកម្លាំងឈានហ្នឹងក៏វាក្របស្កត់ទៅវាអត់ចាំបាច់ត្រូវការអត់ចាំបាច់ត្រូវការរបស់ទាំងអស់ហ្នឹងហើយដល់ពេលអត់មានជាណាខៀនប្រសាទជីវហាប្រសាទកាយប្រសាទអញ្ចឹងទៅអាហ្នឹងក៏ទៅតាមហ្នឹងឯងហ្នឹងប៉ុន្តែសម្រាប់ចក្ខុប្រសាទអាហ្នឹងគឺមានប្រយោជន៍អាហ្នឹងបានមានដល់ព្រមទាំងអស់ហ្នឹងទៅហ្នឹងហើយសត្វប្រសាទក៏មានប្រយោជន៍ដែរសម្រាប់ព្រមទាំងអស់ហ្នឹងអញ្ចឹងបានព្រមអាចដើម្បីឃើញដើម្បីលើបានហ្នឹងនៅក្នុងចំណុចនេះក្រាន់តែចង់បញ្ជាក់អត្ថន័យនៃពាក្យទេណាយល់ទេបាទពាក្យថារូបាវចរៈចិត្តហ្នឹងបានន័យអញ្ចឹងបានន័យថាចិត្តហ្នឹងត្រែកទឹកកាន់ណែរូបព្រំហ្នឹងដោយច្រើនហ្នឹងវាកើតនៅនោះឯងឈានចិត្តណែជារូបាវចរៈណែកុសលអីហ្នឹងវាកើតនៅក្នុងទីនោះឯងហើយជាវិបាកអីហ្នឹងក៏ប្រព្រឹត្តទៅនៅក្នុងព្រំណែព្រំលោកហ្នឹងហើយសម្រាប់ព្រះអរហន្តទៅក៏ជាកិរិយាទៅជាកិរិយាទៅហ្នឹងហើយនៅក្នុងព្រំគឺលោកទៅកើតនៅក្នុងទីនោះការខ្វល់ខ្វាយលោកនៅក្នុងកាមគុណអត់មានទេអញ្ចឹងណាញាតិញោមមានតែខ្វល់ខ្វាយនៅក្នុងកិច្ចការងារបដិបត្តិធម៌ទៅមានអញ្ចឹងខ្វល់ខ្វាយបដិបត្តិធម៌ចម្រើនឈានទៅព្រំខ្លះទៅដល់ឋានព្រំហ្នឹងក៏ចម្រើនឈានទៅបានឈានកើតទៀតទៅព្រំខ្លះក៏អត់ទៅនៅពេលដែលអត់បានឈានអស់អាយុទៅក៏ត្រូវជុតិមកមនុស្សមកទេវតាវិញទៅហើយព្រំណាដែលចម្រើនឈានបានឈានទៅក៏ជុតិទៅដែលកុសលថ្នាក់ឈានហ្នឹងវាជាហេតុជាបច្ច័យញ៉ាំងវិបាកបរិសន្ធិនៅក្នុងព្រំហ្នឹងតទៅទៀតទៅហ្នឹងវាមានសភាពអញ្ចឹងបាទភាពខុសគ្នាព្រោះទៅឋានសួគ៌ទៅឋានព្រំហ្នឹងមានតែកិច្ចការងារតែប៉ុណ្្នឹងឯងសេចក្តីត្រេកត្រអាលរីករាយនៅក្នុងកាមគុណអត់មានប្តីប្រពន្ធអត់មានព្រោះទៅឋានព្រំអត់មានស្រីស្រីទេមានតែប្រុសហ្នឹងទីថាទៅឋានព្រំមានស្រីមានអីអត់ទេអត់មានស្រីទេហើយទីថាឋានព្រំមានកូនព្រំអីអត់មានទេហ្នឹងហើយចឹងព្រំអត់មានស្រីហើយព្រំក៏អត់មានប្រុសដែរភាពរូបអត់មានទេប៉ុន្តែតាមអន្តរកថាមនោរដ្ឋពរណីលោកប្រាប់ថាសន្តានត្រង់ត្រេរូបរាងជាមនុស្សប្រុសចឹងណាដូចមនុស្សប្រុសបែបបាត់អត់មានដូចមនុស្សស្រីទេហ្នឹងអត្តភាពរូបរាងកាយបាទដូចជាមនុស្សប្រុសអាហ្នឹងព្រំប៉ុន្តែឲ្យមានជាភាពរូបប្រុសភាពរូបស្រីអត់មានទេហ្នឹងហើយប៉ុន្តែអត្តភាពរូបរាងកាយជាមនុស្សប្រុសញាតិញោមស្ដាប់យល់ន័យទេបាទណែភាពរូបប្រុសភាពរូបស្រីមិនមានទេនៅក្នុងឋានព្រំហ្នឹងប៉ុន្តែរូបរាងកាយរបស់ព្រំទាំងមូលគឺជារូបរាងសន្តានរបស់មនុស្សប្រុសហ្នឹងហើយយល់អញ្ចឹងណាបាទហ្នឹងនៅក្នុងពុទ្ធដីកាព្រះអង្គសម្ដែងតកតងនៅក្នុងអង្គត្រនិកាយព្រះអង្គសម្ដែងថានៃភិក្ខុទាំងឡាយព្រំដែលជាមនុស្សស្រីដែលជាស្រីណាគឺមិនអាចមានទេព្រំជាស្រីហ្នឹងជាអឋានៈឯងវាមិនអាចប្រព្រឹត្តទៅបានទេហ្នឹងហើយក្នុងអត្តកថាមនោរដ្ឋពរណីលោកពយល់នៅក្នុងចំណុចហ្នឹងចំណុចថាទៅឋានព្រំអត់មានប្រុសអត់មានស្រីទេអត់មានភាពរូបទៅតែម្ដងណាយល់ទេព្រំអត់មានភាពរូបប្រុសស្រីដោយសារព្រំហ្នឹងលោកកំចាត់បងនៅ
ឆន្ទរាគៈសេចក្តីត្រេកតារីករាយនៅក្នុងកាមគុណហ្នឹងវាអស់ទៅណាញ៉ឹមអញ្ចឹងអត់មានភាពរូបប្រុសស្រីកើតឡើងទេប៉ុន្តែអត្តភាពរូបរាងកាយរបស់ព្រំគឺជាមនុស្សប្រុសហើយអត់មានមុខ4អត់មានមុខ4ដូចយើងទេណាញ៉ឹមដូចយើងប្របកម្មវិធីបន់ចូលឆ្នាំព្រមមុខ4ទេអត់ទេអត់មានទេព្រមមុខ4តាំងតែពិតគេរៀបចំធ្វើមុខ4ហ្នឹងនេះជាគ្រឿងបញ្ជាក់ថាព្រំហ្នឹងមានមុខ4ដោយព្រំវិហារធម៌ទាំង4មេត្តាករុណាមុទិតានិងឧបេក្ខាហ្នឹងចឹងណាបងញ៉ឹមអាហ្នឹងគឺអញ្ចឹងទេមិនមែនព្រំមានមុខ4ទេកាលនៅក្មេងៗចេះតែឆ្ងល់គេតែឆ្ងល់ថាម៉េចឆ្ងល់ព្រំមុខ4អញ្ចឹងនឹងដេកមិនទេណាដេកមិនមុខ4អញ្ចឹងយើងសិក្សាទៅយើងដឹងថាព្រំហ្នឹងអត់មានមុខ4ទេមុខតែមួយដូចតែណាមនុស្សយើងនឹងឯងមានភ្នែក2ដូចតែមនុស្សយើងមានមាត់មួយដូចតែមនុស្សយើងដូចតែគ្នានឹងឯងហ្នឹងអានឹងអត្តភាពរូបរាងកាយរបស់ព្រំហ្នឹងហើយដែលគេគូហ្នឹងដើម្បីយើងចំណាំទេចំណាំគូប្រអិនពណ៌ Q អញ្ចឹងទៅហើយចំណាំថាអូហ្នឹងជាប្រអិនហើយគូព្រំទៅអាហ្នឹងមានមុខ4ហើយយើងដឹងថាអូហ្នឹងជាព្រំហ្នឹងហើយហ្នឹងគ្រាន់ឲ្យចំណាំអញ្ចឹងទេបើមិនអញ្ចឹងទេយើងអត់ដឹងថានេះជាព្រំនេះជាប្រអិននេះជាទេវតាទេអត់ដឹងទេហ្នឹងអញ្ចឹងស្រាប់រួមមកតេតងគ្នានៅក្នុងរឿងឋានព្រំហ្នឹងគឺវាមានសភាពណាសភាពរូបរាងមនុស្សប្រុសទាំងអស់ហ្នឹងអ្នកតកើតនៅក្នុងឋានព្រំហ្នឹងសួរថាស្រីអត់មានតកើតឋានព្រំទេឬចម្លើយឆ្លើយថាស្រីអាចចម្រើនឈានទៅកើតឋានព្រំបានប៉ុន្តែពេលទៅដល់ឋានព្រំគឺអត្តភាពហ្នឹងអត់មែនទ្រង់ទ្រាយសន្តានជាមនុស្សស្រីទេគឺត្រូវដូរណាញ៉ឹមដូរឧទាហរណ៍ថាបុគ្គលហ្នឹងជាមនុស្សស្រីនៅក្នុងឋានមនុស្សគាត់ចម្រើនឈានបានបឋមឈានជុតិព្រឹបបរិសន្ធិទៅក្នុងឋានព្រំអញ្ចឹងអត់មានអត្តភាពជាស្រីទេពេលបរិសន្ធិកើតឡើងនៅក្នុងឋានព្រំហ្នឹងគឺអត្តភាពជាប្រុសចឹងណាបងនឹងរូបរាងសន្តានជាប្រុសនឹងអត្តន័យសេចក្តីនៃពាក្យថារូបាវិជ្ជៈចិត្តហ្នឹងប៉ុណ្ណឹងទៅហ្នឹងឥឡូវញាតិញោមយកសភៅតិចណាកត់តិចទៅហ្នឹងដាក់ចំណងជើងទៅចំណងជើងធំប៉ុរូបាវិជ្ជៈរូបាវិជ្ជៈរូបាវិជ្ជៈសោភនៈចិត្ត15ដួងនេះចំណងជើងធំប៉ុរូបាវិជ្ជៈសោភនៈចិត្ត15ដួងចុះបន្តទៅយើងដាក់ផ្កាយមួយមកហើយយើងទៅសេពាក្យថារូបាវិជ្ជៈចិត្តពាក្យថារូបាវិជ្ជៈចិត្តបានដល់ចិត្តដែលត្រាច់ទៅបានដល់ចិត្តដែលត្រាច់ទៅក្នុងរូបភូមិដោយច្រើនបានដល់ចិត្តដែលត្រាច់ទៅក្នុងរូបភូមិដោយច្រើន
បានដល់ចិត្តដែលត្រៃទៅក្នុងរូបភូមិដោយច្រើនខណ្ឌទៅរូបាវចរៈចិត្តនោះមាន15គឺរូបាវចរៈចិត្តនោះមាន15គឺមាន15គឺរូបាវចរៈកុសលចិត្ត5ដួងរូបាវចរៈកុសលចិត្ត5ដួងរូបាវចរៈកុសលចិត្ត5ដួងដកឃ្លារូបាវចរៈវិបាកចិត្ត5ដួងរូបាវចរៈវិបាកចិត្ត5ដួងរូបាវចរៈវិបាកចិត្ត5ដួងនិងរូបាវចរៈកិរិយាចិត្ត5ដួងនិងរូបាវចរៈកិរិយាចិត្ត5ដួងនិងរូបាវចរៈកិរិយាចិត្ត5ដួងខណ្ឌនេះតកតងរឿងអត្ថន័យមេរៀនដែលយើងបានរៀនមិញណាបងហ្នឹងរូបាវចរៈចិត្តគឺជាចិត្តដែលត្រាក់ចុះទៅកាន់រូបភូមិដោយច្រើនហ្នឹងបែរថាចិត្តហ្នឹងដោយច្រើនវាកើតទៅក្នុងព្រហ្មលោកទៅហ្នឹងដល់ពេលចិត្តហ្នឹងកើតនៅក្នុងណាមនុស្សលោកនៅក្នុងទេវលោកក៏គេហៅថារូបាវចរៈចិត្តអញ្ចឹងដដែលបាទហ្នឹងគេមិនហៅថាកាមាវចរៈចិត្តទេឧទាហរណ៍ថាចិត្តហ្នឹងវាកើតនៅក្នុងមនុស្សលោកឬក៏កើតនៅក្នុងទេវលោកដោយសារមនុស្សយើងចម្រើនបានឈានអញ្ចឹងឈាននៃចិត្តកើតឡើងនៅក្នុងមនុស្សលោកប៉ុន្តែទោះបីកើតឡើងនៅក្នុងមនុស្សលោកក៏ដោយគេមិនហៅថាជាកាមាវចរៈចិត្តទេគេហៅថារូបាវចរៈចិត្តដដែលយ៉ាងណាបងឬក៏ថាទេវតាអង្គខ្លះបានចម្រើនឈានទៅបានធម្មឈានទៅអញ្ចឹងរូបាវចរៈចិត្តហ្នឹងក៏កើតឡើងនៅក្នុងឋានទេវលោកពេលដែលរូបាវចរៈចិត្តកើតឡើងនៅក្នុងឋានទេវលោកក៏គេមិនហៅថាកាមាវចរៈចិត្តទេគេហៅថារូបាវចរៈចិត្តដដែលហ្នឹងហេតុអីដោយសារចិត្តហ្នឹងវាដោយច្រើនវាកើតនៅក្នុងព្រហ្មលោកចឹងណាដែលជារូបព្រហ្មហ្នឹងដល់ពេលវាកើតរឿយច្រើនទៅនៅក្នុងឋានរូបព្រហ្មហ្នឹងទៅក៏គេដាក់ឈ្មោះថាជារូបាវចរៈចិត្តទៅចិត្តដែលត្រាច់ចុះទៅកាន់ឋានរូបព្រហ្មហ្នឹងចឹងទៅហ្នឹងអាហ្នឹងវាមានឈ្មោះអញ្ចឹងក្រោយមកទោះបីចិត្តហ្នឹងវាកើតនៅក្នុងមនុស្សក៏ដោយនៅក្នុងទេវតាក៏ដោយមិនអាចដូរថាចិត្តហ្នឹងណាត្រាច់មកកាន់កាមភូមិវិញអត់ទេហ្នឹងឯងអត់ហៅថាជាកាមាវចរៈចិត្តទេចឹងណាញ៉ឹមអត់ហៅចឹងបានគឺនៅតែហៅថារូបាវចរៈចិត្តនឹងដដែលតាមន័យសេចក្តីក្នុងព្រះអត្ថកថាលោកលើកជាសេចក្តីប្រៀបធៀបឧបមារឿងដំរីអត្ថកថាធម្មសង្កណីក៏លោកលើកសេចក្តីឧបមាដោយដំរីហ្នឹងមានប្រកដីជារឿយវាចូលទៅកាន់សង្គ្រាមចឹងណាបងចូលទៅកាន់សង្គ្រាមចូលទៅកាន់សមរភូមិសង្គ្រាមហ្នឹងអញ្ចឹងគេឲ្យឈ្មោះដំរីថាសង្គាមាវចរប្រែថាដំរីត្រាច់ទៅកាន់សង្គ្រាមចឹងណាត្រាច់ទៅកាន់សង្គ្រាមសង្គាមាវចរដំរីហ្នឹងមានឈ្មោះចឹងទៅតែម្ដងហ្នឹងដោយសារដំរីហ្នឹងជារឿយតែងតែត្រាច់ទៅកាន់សង្គ្រាមហ្នឹងអញ្ចឹងទៅក៏គេដាក់ឈ្មោះដំរីហ្នឹងប៉ុន្តែថ្ងៃមួយដំរីហ្នឹងវាដើរចូលស្រុកភូមិក៏គេនៅហៅតែឈ្មោះចឹងឯងអូដំរីសង្គាមាវចរមកហើយមកក្នុងស្រុកក្នុងភូមិគេអត់ហៅផ្សេងទេណាអត់ហៅផ្សេងហៅតែឈ្មោះអញ្ចឹងដដែលទោះបីពេលហ្នឹងមិនបានចូលទៅកាន់សង្គ្រាមក៏ដោយក៏គេហៅឈ្មោះវាថាដំរីចូលកាន់សង្គ្រាមហ្នឹងឯងចឹងណាបងដោយសារវាដោយច្រើនទូទៅវាចូលទៅកាន់សង្គ្រាមហ្នឹងនេះលោកលើកជាសេចក្តីប្រៀបធៀបឧបមាថារូបាវចរៈចិត្តហ្នឹងដោយច្រើនវាកើតនៅក្នុងរូបព្រហ្មប៉ុន្តែពេលខ្លះក៏កើតនៅក្នុងឋានមនុស្សឋានសួគ៌
ប៉ុន្តែក៏គេនៅតែហៅថាជារូបាវចរៈចិត្តនឹងដដែលរូបាវចរៈអញ្ចឹងអត់ហៅថាជាកាមាវចរៈទេដូចគ្នានៅក្នុងកាមាវចរៈចិត្តអញ្ចឹងក៏ដូចគ្នាដែរកាមាវចរៈចិត្តគឺជាចិត្តដែលត្រាច់ទៅនៅក្នុងកាមភូមិ11ហ្នឹងដោយច្រើនចិត្តហ្នឹងប៉ុន្តែពេលខ្លះចិត្តហ្នឹងក៏កើតនៅក្នុងឋានរូបព្រំដែរប៉ុន្តែនៅពេលដែលចិត្តហ្នឹងកើតនៅក្នុងឋានរូបព្រំក៏ហៅថាជាកាមាវចរៈចិត្តមិនបានហៅថារូបាវចរៈចិត្តទេចឹងណាដូចព្រំឃើញអញ្ចឹងទៅឃើញនៃកាមាវចរៈចិត្តព្រំលឺដោយកាមាវចរៈចិត្តហ្នឹងឯងហ្នឹងការឃើញការលឺរបស់ព្រំជាកាមាវចរៈចិត្តហ្នឹងប៉ុន្តែទោះបីថាឃើញលឺនៅក្នុងឋានព្រំហ្នឹងក៏ដោយក៏គេមិនហៅថាជារូបាវចរៈចិត្តទេគេហៅថាកាមាវចរៈចិត្តដដែលយ៉ាងណាមិញនៅក្នុងឈាននៃចិត្តនេះក៏មានសភាពដូចគ្នាចឹងឯងទោះបីតែឈាននៃចិត្តហ្នឹងវាកើតនៅក្នុងមនុស្សក្នុងទេវតាអីក៏ដោយក៏គេហៅថាជារូបាវចរៈនឹងដដែលចឹងណាបងញ៉ឹមនឹងជាអត្តន័យសេចក្តីប៉ុណ្ណឹងចាអស់ពេលវេលាហើយតើចាំថ្ងៃក្រោយសប្តាហ៍ក្រោយយើងមានឱកាសមានពេលវេលាយើងសិក្សាបន្តណាបងចឹងប៉ុណ្ណឹងចាយើងសាយមេត្តាចិត្តទាំងអស់គ្នាសុខេណៅវិខេមិណៅហន្តសាមពេសន្តាភវន្តសុខេតានតាសន្តាទាំងឡាយទាំងពួងសូមឲ្យមានសេចក្តីសុខឲ្យមានសេចក្តីក្សេមឲ្យមានខ្លួនដល់នៅសេចក្តីសុខចោសូមអនុមោទនីចឹងក្នុងវេលាឱកាសពេលនេះខ្ញុំកណ្ណាភិក្ខុវិនិយធិរោតនគិមសាយសូមនមស្ការថ្វាយបង្គំលានិងសូមចម្រើនពរលា